បាទឥឡូវគឺយើងចូលកម្មវិធីថ្មីមួយទៀតបាទកម្មវិធីនេះគឺយើងសម្រាប់ធ្វើមានថា photo slide ឬក៏សម្រាប់ធ្វើរូបថតតិចនិចជា animation សម្រាប់ធ្វើក្បាលអាពាហ៍ពិពាហ៍ក្បាលគូកំណើតឬក៏ក្បាលអីផ្សេងៗដែលយើងមើលទៅគឺថាយើងអាចធ្វើបានណាបាទអញ្ចឹងតើតើជាមួយនឹងការធ្វើវីដេអូរូបថតឲ្យវាមាន animation បើស្អីយើងធ្វើតាម After Effects តម្រុំតែបានមួយមួយ view ណាអញ្ចឹងកម្មវិធីនេះវាជួយឲ្យយើងស្រួលក្នុងការធ្វើអញ្ចឹងកម្មវិធីគឺកម្មវិធី 3D album បាទដើម្បីយើងអាចបើកចូលរូបមកប្រើបានគឺយើងចូល organize បាទ organize នេះមកថាបើយើងមានរូបច្រើនឧទាហរណ៍ថាយើងមានរូប200ស្លឹកអញ្ចឹងគឺយើងត្រូវការ copy រូបយើងថាឧទាហរណ៍មក effect មក style effect មួយយើងចង់បានប្រមាណស្លឹកឧទាហរណ៍ថាមក effect មួយយើងចង់បាន 5-10 ស្លឹកអញ្ចឹងយើងបង្កើត folder នៅក្នុង drive មួយហើយដាក់ក្នុង drive E អញ្ចឹងយើងបង្កើត folder ទី1យើងដាក់មកថា estimate មួយទៅអញ្ចឹងយើង copy រូបហ្នឹងមកដាក់ប្រមាណ 5-10 ស្លឹកបន្តមកទៀតបង្កើត folder មួយទៀត estimate 2ហ្នឹងទៅ copy រូបមកដាក់ 5-6-10 ស្លឹកហ្នឹងទៀតទៅអញ្ចឹងយើងធ្វើដល់យើងចង់បាន style 10យើងដាក់ folder 10ដែរអាហ្នឹងណាណាបន្តមកទៀតយើងចូលក្នុងសញ្ញា search នេះសញ្ញា find ហ្នឹងយើងចុចមកថាយើងទុក drive E ណាក្នុង wedding ហ្នឹងរូបថតដែលខ្ញុំទុកស្រាប់នោះវាមានក្នុងកន្លែង resize នេះណាបាទបើយើងទុកក្នុង item មាន folder 1 2 3យើងបើកម្ដងមួយតាម style របស់យើងតាមដែលយើងចង់បានហ្នឹងព្រោះយើង OK បន្ទាប់ពីយើង OK ហើយរូបដែលយើងបានជ្រើសរើសនេះវាចេញ load មកលើនេះដើម្បីយើងជ្រើសរើស style វាយើងចូលលើ create តាមកន្លែងមួយមួយនេះអានេះជា folder ធំរបស់វាជា main folder នេះក្នុងនោះវាមានច្រើនតទៀតឥឡូវខ្ញុំលើកយកមួយឧទាហរណ៍ថាក្នុង 3DT Photoshop ណាបាទក្នុងបរិបទជ្រើសរើស style យកកន្លែង D16 នេះមួយណាបាទនេះយើងចុចវាមកវាចេញ style ហើយអញ្ចឹងក្នុងនោះវាមានច្រើនទៀតវាមានលេខវា1 1 1 1 1ផ្សេងគ្នាទាំងអស់អូខេដល់ពេលយើងសេរីយើងអីចឹងហើយបើសិនយើងចង់បានវាជា file វីដេអូដើម្បីយកទៅកាត់តដាក់ក្នុង Premiere ព្រីអីយើងត្រូវការចុចលើរូបនេះមួយគឺ build នេះចុចឡើងមួយណាហើយចុចលើ build ទៀតយើងយក delete យក yes ទៀតវាហើយចុចលើ capture តើចំណុចនេះវាមាន file ច្រើនបើសិនយកយក file ផ្សេងខុសវានឹងស៊ីធំបើសិនយកតូចពេកយកខុសទៀតវាស៊ីតូចតែវាអត់ច្បាស់អញ្ចឹងយើងយកវាជា MP2 កន្លែងនេះជាឈ្មោះដែលយើងផ្ទុកកន្លែង sofa នេះកុំសេរីវាហ្នឹងវាចងកូដវាមកឲ្យស្រាប់ហើយអញ្ចឹងយើងសេរីកន្លែង movie file ជួយដល់ហ្នឹងខ្ញុំដាក់មក testing animation yeah animation ខ្ញុំទុកក្នុង drive E នេះអូខេដាក់ក្នុង wedding តែម្ដងអូខេត្រង់កន្លែង frame នេះយើងយកវា25 frame ណានេះជា size វីដេអូយើងរើសយក full HD ឬក៏ SD ធម្មតាឥឡូវយើង render អត់ចង់ view យើងយកនេះខ្ញុំឲ្យវាធំពេកយកនេះ quality វាយើងកំណត់វាដល់100យើងអាចបើកលេខចូលដល់100ណាធំនិយាយគឺ100បាទចំណុចបន្ទាប់គឺ start frame និង end frame start frame ជាចំណុចដែលវាចាប់ផ្ដើមយើងដាក់0បាទ end frame នេះមានថាយើងអត់កំណត់ទេអត់កំណត់ថាត្រូវដាក់ប្រមាណជាគោលដៅនោះទេគឺយើងកំណត់ទៅតាមរូបភាពរបស់យើងបើសិនជារូបភាពយើងច្រើនយើងដាក់ច្រើនយ៉ាងហោចណាស់ក៏យើងដាក់1500ទៅដែរបើថារូបយើងច្រើនណាមានថាបើយើងដាក់តិចពេកវា render អត់ចប់រូបរបស់យើងទេក្នុងមួយ style មួយមួយហ្នឹងណាបាទយ៉ាងដល់ពេលយើង render សាកយូរទៅគឺយើងដឹងហើយយើងកំណត់រួចហើយយើងចុច start តែម្ដងបាទអូខេឥឡូវវាដល់ចប់ហើយយើងចូលទៅបើកមើលវីដេអូរបស់យើង
បាទយើងមើលវីដេអូរបស់យើងនៅក្នុង try e ក្នុង wedding testing estimate នេះបាទយើងបើកចប់ហើយយើងបើកមើលនេះវីដេអូយើងវា play បានអានេះជា SC ធម្មតាផងមិនមែន HD វានៅច្បាស់មកយើងមើលបានហ្នឹងបាទអូខេអញ្ចឹងរបៀបនៃការប្រើប្រាស់នៅក្នុងកម្មវិធី CD album គឺមានប៉ុណ្ណឹងហើយសម្រាប់ software គឺមាននៅក្នុងខាងក្រោមដែលខ្ញុំដាក់ link ឲ្យណាអ្នកទាំងអស់គ្នាអាច download free នៅក្នុងហ្នឹងបាទគេអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាធ្វើបានជួបគ្នានៅមេរៀនថ្ងៃក្រោយទៀតណាបាទ